អនកាយគ្រប់នឹងជំរាបសួរពុកម៉ែបងប្អូនដែលនិយមលេងប្រព័ន្ធ YouTube ទាំងអស់ថ្ងៃនេះជួបជាមួយនឹងកុសល HD ទៀតហើយដែលថ្ងៃនេះខ្ញុំមានរឿងមួយពាក់ព័ន្ធទៅនឹងសូមបងប្អូនអាណិតសូមប្រយ័ត្នអាណិតកូនណាស់ដំបូងស្មានតែកើតជំងឺអត់ស្វាយតែពេលនេះគឺជួបគ្រូពេទ្យថាពងបែកនេះជាមេរោគដែលកើតដោយសារខោទឹកនោមក្មេងបាទសិនបើពុកម៉ែបងប្អូនចង់ដឹងថាសូមប្រយ័ត្នអាណិតកូនណាស់ដំបូងស្មានតែកូនកើតអត់ស្វាយតែពេលទៅជួបពេទ្យលោកគ្រូពេទ្យថាពងបែកនេះជាមេរោគដែលកើតដោយសារខោទឹកនោមរបស់ក្មេងបាទសិនបើពុកម៉ែបងប្អូនបានដឹងឮហើយសូមប្រុងប្រយ័ត្ននៅខោទឹកនោមដែលក្មេងបានស្លៀកបាទគឺកើតជំងឺពងបែកបាទសូមកុំឲ្យខាត់ពេលវេលាយូរសូមតាមដានព័ត៌មានខាងក្រោមដូចតទៅបាទយោងតាមប្រភពករណី Facebook ឈ្មោះបង Single បានចែករំលែកពីមូលហេតុដែលនាំឲ្យកូនកើតពងបែកដោយដំបូងគិតថាជាជំងឺអុតស្វាយលុះត្រាតែជួបពេទ្យទើបដឹងការពិតបាទណាត់ក្មេងណាពុកម៉ែបងប្អូនបាទនៅក្មេងហើយកើតជំងឺចឹងទៀតបាទម្ចាស់ Facebook ខាងលើបន្តថាពីដំបូងខ្ញុំគិតថាកូនកើតអត់ស្វាយតែពេលទៅជួបពេទ្យលោកគ្រូពេទ្យថាពងបែកនេះជាមេរោគដែលកើតដោយសារខោទឹកនោមក្មេងបាទមិនដឹងថាស្លៀកខោទឹកនោមអីទេបាទបានទៅជាលៀកអាណិតក្មេងណាបាទសូមប្រុងប្រយ័ត្នព្រោះខោទឹកនោមក៏មានថ្នាំគីមីដែលពិសេសគឺខោដែលមានអក្សរវៀតណាមបាទអូយសូមពុកម៉ែបងប្អូនប្រុងប្រយ័ត្ននៅខោទឹកនោមដែលមានអក្សរវៀតណាមបាទបើឃើញអក្សរវៀតណាមសូមកុំទិញឲ្យស្លៀកបាទប្រយ័ត្នដូចជាករណីនេះបាទខ្ញុំមកជនបទរកទិញខោធ្លាប់ប្រើមិនបានតែមានតែខោដូចស្លៀកសាកមួយយប់ស្រាប់តែចេញបែបនេះអាណិតកូនណាស់មិនដឹងគ្នាឈឺប៉ុណ្ណាទេបាទហើយក្មេងទុំមួយខែពីរខែអីហ្នឹងយំងាប់ហើយពុកម៉ែបងប្អូនបាទសូមប្រុងប្រយ័ត្នឲ្យបានខ្ពស់បាទសិនបើឃើញខោទឹកនោមហ្នឹងមានអក្សរវៀតណាមសូមកុំឲ្យកូនស្លៀកបាទយ៉ាងណាម្ចាស់ Facebook ខាងលើមិនបានបញ្ជាក់ពីប្រភេទខោទឹកនោមដែលបណ្ដាលឲ្យក្មេងកើតជំងឺពងបែកឡើយបាទនេះគឺជា account Facebook បង Single ពីដំបូងខ្ញុំគិតថាកើតអត់ស្វាយតែពេលទៅជួបគ្រូពេទ្យលោកគ្រូថាពងបែកនេះជាមេរោគដែលកើតដោយសារខោទឹកនោមក្មេងសូមប្រយ័ត្នព្រោះខោទឹកនោមក៏មានជាតិគីមីដែលពិសេសគឺខោដែលមានអក្សរវៀតណាមខ្ញុំមកជនបទរកទិញខោធ្លាប់ប្រើមិនបានមានតែខោកូនស្លៀកឲ្យស្លៀកសាកមួយយប់ស្រាប់តែចេញបែបនេះអាណិតកូនណាស់មិនដឹងគ្នាឈឺប៉ុណ្ណាទេបាទគ្នាពិតជាឈឺណាស់លោកស្បីតែយើងចាស់យើងមិនដឹងថាឈឺប៉ុណ្ណាហើយបាទដូច្នេះសូមពុកម៉ែបងប្អូនប្រុងប្រយ័ត្នឲ្យបានខ្ពស់បាទរឿងសូមប្រយ័ត្នអាណិតកូនណាស់ដំបងស្មានតែកើតជំងឺអត់ស្វាយតែពេលនេះទៅជួបគ្រូពេទ្យលោកគ្រូពេទ្យថានេះគឺជាពងបែកដែលកើតចេញពីខោទឹកនោមបាទរឿងនេះសូមចប់តែប៉ុណ្ណេះបាទសូមពុកម៉ែបងប្អូនប្រុងប្រយ័ត្នឲ្យបានខ្ពស់សូមអរគុណ